rồi. Thank you.
មហាសង្គ្រាចឆ្នាំខាលចតវស័កពុទ្ធសករាជ2564គ្រិស្តសករាជ1564មហាសករាច1៣៨៤ចុលសករាជ1323សុភៈវស្តុវរៈមង្គលាជយាតិរេព្រះពុទ្ធសករាជព្រះសាសនាអតិកន្តាកន្លងទៅហើយបានពី2565ត្រឹមថ្ងៃអាទិត្យ15កើតខែពិសាខលុះដល់ថ្ងៃច័ន្ទ1រោច ខែពិសាខឆ្នាំខាលចតវស័កតទៅចូលពុទ្ធសករាជ2566និងករណីឆ្នាំខាលឥឡូវនេះសង្ក្រាន្តចូលនៅថ្ងៃប្រហ័សដល់3កើតខែចែត្រូវនៅថ្ងៃទី14ខែមេសាគ្រិស្តសករាជ2022វេលាម៉ោង10និងសូនសូននាទីព្រឹកពេលនោះព្រះអាទិត្យចេញពីមិណរិស័យ ទៅថាត់នៅឯមេសរិស័យតាមផ្លូវកូវិធីគឺផ្លូវកណ្ដាលមានទេវៈធីតាមួយព្រះអង្គជាមគ្គនីយិកាព្រះនាមករណីទេវីជារាជបុត្រីទី5នៃកបិលមហាព្រំគង់នៅចតុមហារជ្ជការទ្រង់អំពរពណ៌បៃតងលំអនៅព្រះកាដោយសិតផ្កាមន្ទាអភរណកែវមរកតផស្សហាទ្រង់សំដែកលងោប្រហស្សដំទ្រង់កងវេប្រហស្សឆ្វេងទ្រង់កំភ្លើង ទ្រង់គង់ឈរបើកព្រះនេត្រនៅលើខ្នងដំរីក៏ចសាយានពាហនៈទើបនាំអស់ទេវបុត្រទេវធីតាទាំង1សែនកោដហោះទៅកាន់កុហាកែវធម្មលីនាទីភ្នំកិលេសខេត្តហមពាន្តជាទីដង្កល់ទុកនៃព្រះសិរសាកបិលមហាព្រំដែលតម្កល់លើពានមាសនាំមកដង្ហែប្រទក្សិណភ្នំព្រះសុមេរុរាជតាមផ្លូវព្រះអាទិត្យចរចំនួន60នាទីទើបនាំយកទៅដង្ហែទុកនៅកន្លែងដើមវិញ ហើយប្រជុំទេវបុត្រទេវធីតាទាំងមួយសែនកោតចូលទៅស្រង់ទឹកអនន្តមហាស្រះដែលមានទឹកហូរចេញពីបំពង់ថ្មកែវដែលជាមាត់កុសបរិយទាំង7ត្រជាក់ផ្សេងផ្សានព្រះរាជហឫទ័យហើយនាំគ្នាចូលទៅសមាទានសិលដោយសមនោះរីករាយគ្រប់ព្រះអង្គក្នុងភក្កបតីសភាសាលាដែលព្រះវិសកម្មទេវបុត្រនិមិត្តថ្វាយដើម្បីបន្ទោសបង់អពមង្គលឲ្យជ្រះស្រឡះហើយចម្រើននៅសិរីសួស្តីជ័យមង្គលជន់នមីយុយិនយូដល់ទេវតានិងមនុស្សសត្វផងទាំងឡាយ ឆ្នាំថ្មីចូលមកនេះបានទូលំទូលាយសុខសាន្តតរៀងទៅថ្ងៃប្រហ័សដល់3កើតខែចែត្រូវនៅថ្ងៃទី14ខែមេសាគ្រិស្តសករាជ2022វេលាម៉ោង10និងសូនសូននាទីព្រឹកជាថ្ងៃចូលឆ្នាំខាលចតវស័កជាវរៈមហាសង្ក្រាន្តថ្ងៃសុក្រ19កើតខែចែត្រូវនៅថ្ងៃទី15ខែមេសាគ្រិស្តសករាជ2022ជាវរៈវណ្ណបត ថ្ងៃសៅរ៍15កើតខែចែត្រូវនៅថ្ងៃទី16ខែមេសាគ្រិស្តសករាជ2022នៅវេលាម៉ោង10និង43នាទីជាវរៈឡើងស័កគម្រប់ជាសង្ក្រាន្តបីថ្ងៃស្រេចបរិបូរចូលជាសកលឆ្នាំខាលចតវស័កមហាសករាជ1964ជុលសករាជ1384តទៅនៅក្នុងឱកាសសង្ក្រាន្តទាំង3ថ្ងៃ សូមអរប្រជាប្រស្រ័យផងទាំងឡាយរៀបចំពលិកាគ្រឿងសក្ការៈបូជាអុជប្រទីបឆ្វេលាថ្វាយព្រះរតនត្រ័យនិងទទួលស្វាគមន៍ទេវបុត្រទេវធីតាឆ្នាំថ្មីហើយខំលះបង់អាក្រក់អន្តរាគ័យចិត្តអប្រិយជាប់គំនុំគំគួនព្យាបាទឈ្លានីកើតមាននៅក្នុងឆ្នាំចាស់ជ្រះស្រឡះតាំងចិត្តប្រព្រឹត្តល្អប្រកបដោយមេត្តាករុណាមុទិតាឧបេក្ខានិងបញ្ញា ធ្វើបុណ្យសុំទានតាមប្រពៃណីរក្សាសីល5ឲ្យបានជាប់ជានិច្ចនោះទេវតានិងឲ្យសព្វសាធុការលោកអ្នកនិងមានសិរីសួស្តីសុភមង្គលវិបុលសុខគ្រប់ប្រការតាំងពីឆ្នាំថ្មីនេះតរៀងទៅរណ្ដាប់ទទួលទេវតារណ្ដាប់ទទួលទេវតាតាមទំនៀមពីបុរាណរៀងមកត្រូវរៀបរៀនទេវតានៅខាងមុខផ្ទះមួយសម្រាប់តាំងគ្រឿងពលិកាផ្សេងៗត្រូវរៀបក្រាសម្ពត់ពណ៌ស ហើយរៀបចំគ្រឿងសក្ការៈបូជាទេវតាមានជាអាបបាយសី7ថ្នាក់1គូបាយសី7ថ្នាក់1គូបាយសី5ថ្នាក់1គូបាយសី3ថ្នាក់1គូបាយសីបច្ឆា1គូស្លាធម៌1គូទឹកអប់1គូទៀន5ធូប5លេខ5ផ្កា5ដាក់លើជើងពាន1គូចេកនួនចេកណាំវ៉ាដាក់លើជើងពាន1គូ ផ្លែឈើ11មុខរៀបដាក់លើជើងពាន1គូ ដងឡើង1គូ ទឹកស្អាត 2 កែវ
sạch hơi nơi vì liên đại tế và đá tròn bốc, trở chút bà chống cổng cổ xá, đảm bấy thoái bằng cung bà nẹ mạng sạc, bà rốt tà nạ trái, xa mạ tiên xớ, hơi tăng chất ở bàn xác, bò rì xót chế ràng sổ lá, nơi mơ tớ tiền phuống, đồng co chất, rung phân kết, tớ lỡ bà phút, bà thóa, bà sóng, chi tí phấn tì rồi lất, lưu cho bị thi tô tùa tế và đà. Chúng bố bài xây bàm bồn thân ác, bàm bì thân ác, tam tùng niếm miên trái nơi khăn ông siêu phơ bà rích bì thi thuê tù xa mía, nâng miên ạ nửa vọt, nơi bà bà rôm rì chà vàng. Tại chúng bố bà chì rìa, cô thua trăm bàm thân ác trong mốc, rư riêng trăm cừng xa cà rạc bồ chìa, miên tiền bàm, thục bàm, xa là thoa con chết mùi cú, có là móm xăm cổ đái, chúng bố phá chơ xâm rắp bà chì rìa, riêng ở bán trăm bầy mốc, rư bàm mốc, có chì ca bà xà, cứ riêng tới tam thôn thiên rò bọc luôn. Nơi cổ rộng đồng vai tầng ớt, trở đạp ca mà liệt phuống, nơi bị lỡ cổ rộng đồng vai, nơi lỡ chừng biến, nâng nơi lỡ bài xấy, trở đào tiến hai đất bồng phlư.